សូមប្រិយមិត្តទាំងអស់ជួយចុច Subscribe និងដាក់រូបកណ្ដឹងដឹងអូនស្មោះប៉ុណ្ណាក៏ដើមនឹងថាខ្លួនត្រូវឈឺចាំក៏ព្រមតែបងមិនព្រមស្ដាំពីងស្ងួនអូនរៀបរាប់ប្រាំបែចោតអូនជាស្រីផិនក្បត់ស្ងួនយំអងវល់លន់តួស្ទើខ្សៃភ្នែកអាឡៃស្រីរស់ជូចត់តែមកមនុស្សពីផ្លេចគ្រាកំសត់មើលងីស្គួនឲ្យស្នេហ៍ត្រូវព្រួតគុំរត់ចិត្តអូនឲ្យឃ្លាតឆ្ងាយគ្មានអូនទើបដឹងថាខ្លួនឯងខំធ្វើបាបមនុស្សស្មោះធ្លាប់នៅបែកការត្រូវប្រែក្លាយគុំគ្មានសប្បាយទាំងអូននឹងមកវិលវិញបានទេមានទេបងផ្សងជួមគ្រានេះម្ដងសូមគ្រាជ្រោជ្រួងថែស្នេហ៍ដែលធ្លាប់ធ្វើឲ្យរពោះគ្មានអូនបងពិតមិនអាចរស់ទួងចិនស្មោះចាំThank you.
ម្រងអភិវឌ្ឍដីឡូនិងដីល្បីប៉ោយប៉ែតថ្មីប៉ិនសផាន់ក្បែរគម្រោងទីក្រុងរណបប៉ោយប៉ែតថ្មីនិងក្បែរផ្លូវជាតិលេខ59ពោះទៅផ្លូវដឹកជញ្ជូនច្រកអន្តរជាតិម៉ាឡៃតម្លៃចាប់ពី2600ដុល្លារឡើងទៅទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រអាចបង់រំលោះបានរយៈពេល2ឆ្នាំដោយពុំមានការប្រាក់ព័ត៌មានលម្អិតសូមតាក់ទងតាមរយៈលេខការិយាល័យ0707329977សូមអរគុណ